បងមានឈ្មោះអីដែរ? បាទ ខ្ញុំឈ្មោះបើ ខ្ញុំឈ្មោះតិចមើល អឺបងអាចប្រវត្តិខ្លួនតិច បាទបាទបាទ អង្គុយ តើប្អូនមកដាក់ពាក្យខាងអីដែរ? បាទបង ខ្ញុំមកដាក់ពាក្យផ្នែកលក់។ ជប់ជប់ជប់ អរគុណបង។ សំទោសបង វាឡងជាងអីអីអើរងៃ។ បងរៀនជំនាញហើយដែរបង? បាទ ខ្ញុំរៀនខាង account។ អញ្ចឹងអូនរៀនឆ្នាំជាម៉ានទេ? អត់ឆ្នាំទេ ខ្ញុំរៀនតាមមួយខែចប់។ និយាយចឹង បងរៀននៅសាលាណាដែរបង? អត់សាលាទេ ខ្ញុំរៀនមួយអ៊ំខ្ញុំ។ ហេ account បើតាមបងដឹង គេរៀននៅសាកលវិទ្យាល័យហើយ មិនទៅឲ្យអ៊ំបរៀនវិញ? អត់បាច់សកល account មកសាក់ណា។ និយាយចឹង រងថ្ងៃបងធ្វើការនៅក្រុមហ៊ុនណាមួយដែរបង? អឺខ្ញុំធ្វើនៅក្រុមហ៊ុន engineer នោះ ក្រុមហ៊ុនសាងសង់អាគារធំធំ អាគារខ្ពស់ខ្ពស់ហ្នឹង ក្រុមហ៊ុនរបស់ខ្ញុំហើយ អាពូពូហើយ អាស្ពានវែងវែង ចេញប្លង់ ចេញគម្រោង គឺក្រុមហ៊ុនខ្ញុំធ្វើបង។ អញ្ចឹងតើអូនឯងកាន់ផ្នែកអីដែរនៅក្រុមហ៊ុន? អ្នកជូនអត់បង។ តើបងអូនធ្លាប់ធ្វើបទពិសោធន៍ការងារអីខ្លះពីមុនមក តាក់ទងផ្នែក sale? តងទៅនឹងផ្នែកលក់ ខ្ញុំច្រើនមក។ ទី1 កាលខ្ញុំថ្នាក់ទី10 បង ថ្នាក់ទី10 ពុកខ្ញុំក៏ទិញម៉ូតូឲ្យខ្ញុំមួយគ្រឿង តែខ្ញុំយកម៉ូតូមកលក់ទៅ អានោះបាត់ចិត្តមួយតែបាទ។ បាត់ចិត្តទី2 ចូលក្លឹបពីលោកម៉ាក់ខ្ញុំហ្នឹង ដល់ចូលពីទៅអត់លុយឲ្យតែយាយគេ យូរសាប់ពុកម៉ាក់ខ្ញុំ ហើយសាប់ខ្ញុំមួយទៅលក់ទៅ លក់ទៀតហើយ នេះមកកុំព្យូទ័របងនឹងថាបងចង់លក់ ខ្ញុំអាចលក់ឲ្យបាន នឹងចេះចេះណា។ បើសិនជាឧទាហរណ៍ណា ឧទាហរណ៍ថាបងទាំងពីរនាក់សម្រាប់ថាយកអូនឯងខ្លាយជាបុគ្គលិកក្នុងក្រុមហ៊ុនបង តើនៅថ្ងៃអនាគតអូនឯងមានគោលដៅមិនខ្លះ? គោលដៅខ្ញុំធំធេងបង ថ្ងៃណាមួយបើសិនជាក្រុមហ៊ុនបងខ្សែធនណា ខ្ញុំចង់លក់ក្រុមហ៊ុន ខ្ញុំនឹងជួយលក់ក្រុមហ៊ុនរបស់បងឲ្យបានស្ដេចខាត។ អើយ អញ្ចឹងនិយាយពីមហិច្ឆតារបស់បងទៅថ្ងៃអនាគត បងចង់ក្លាយជាអីដែរ? បើសិនជាខ្ញុំជោគជ័យទៅទៅនឹងផ្នែកលក់ ផ្នែកសែហ្នឹងមក តែហ្នឹងថ្ងៃអនាគតទៅខ្ញុំចង់ អត់អីអូន ចង់ខ្លាយជាអ្នកតាម ចង់ខ្លាយជាអ្នកចម្រៀង។